อารมณ์โอนหนังบองจมนอดแบะดวงคอยของคานชมของก็ได้มาดังบนถ้าแบบนี้โอนหนังร้องจำเพลอตัวร้องเอกได้จำบัวตะเมียนทลายนายปันคือบองโอนสรอลันเจงปีแปโดอารมณ์กบายบองเมียนกระไดส่งคลั่งเจียงไว้ไว้พิมพ์กองกระไดมันทะลุปีนออนแต่บานสกูแสนจะได้เมียนในจังรูเนินกบายทลายจำสั่งที่วันทวีได้ขมีนเวียสนาคอมดำนาป่วยยังทุกเคลียยืดเปหมุนเมียนเกเปนูบังในตีนาที่จะบังพรเปบรรจุนูตรกาแต่ก็ได้สนาหามันอาจจะรุ่นลายของเวลีจุกเคลียแบงดงมีมาจังเลยเมียนอากาศดาจังหรือบอกกรอยตัวอารมณ์ล้อสลายปุ๊บนาก็ดอยหัวหายเราเบียงปูยังเนื้อขนมเจ็ดนี้สัจจาเองយើងរៀនមិនបានច្រើនទេតែយើងក៏មិនល្ងងដល់ថ្នាក់មិនយល់អត្ថន័យរបស់ផ្លែល្វានោះដែរឯងឌីលយើងដោយប្រយោលថាយើងជាស្រីចិត្តល្វាល្អតែខាងក្រៅតែខាងក្នុងរលួយនេះមានន័យថាឯងដឹងរឿងយើងជាមួយនឹងអរុណអស់ហើយត្រូវទេដូចនេះអ្នកដែលសម្លាប់កូនរបស់យើងបើមិនមែនមីកញ្ចាស់លំអទេគឺជាឯងនឹងហើយមិនខុសទេរឿងអាសោយរបស់នាងនឹងអរុណលាក់ពីខ្ញុំមិនចិត្តទេសាកសពដំរីងាប់នាងគិតថាយកចង្អេរមកបាំងគឺចិត្តអញ្ចឹងតែបើទោះជាវាចិត្តមែនក៏វានៅសល់ក្លិនស្អុយជះមកភីរំខានដល់អ្នកចិត្តខាងដែរឯងដឹងតាំងពីកាលគឺថ្មីនេះដែរតែរឿងនេះគួរតែសរសើរពីអ្នកឯងពូកែលាក់បាំងនិងពូកែសម្ដែងគ្រាន់បើមានថ្ងៃមួយខ្ញុំបានរកឃើញកំប៉ុងថ្នាំដែលនាងលាក់ជាសម្ងាត់នៅក្រោមទូខ្ញុំមិនដឹងថាជាអ្វីហើយក៏បារម្ភខ្លាចថានាងនឹងលេបថ្នាំផ្ដេសផ្ដាសទើបខ្ញុំយកទៅសួរពេទ្យប៉ុន្តែលទ្ធផលដែលចេញមកវាគឺជាថ្នាំពុលមកពីទីផ្សារងងឹតដែលមានអានុភាពអាចសម្រាប់មនុស្សម្នាក់បានយ៉ាងស្ងៀមស្ងាត់ក្នុងរយៈពេលវែងខ្ញុំដឹងថានាងគ្មានថ្ងៃទុកកំប៉ុងថ្នាំពុលក្នុងបន្ទប់ដើម្បីតែចង់សម្លាប់ខ្លួនទេនេត្រាបើនាងចង់សម្លាប់ខ្លួនមែន
មានវិធីច្រើនណាស់ដែលអាចស្លាប់បានលឿននិងងាយជាងនេះកាន់តែជាថ្នាំពុលដែលប្រើសម្រាប់មនុស្សក្នុងរយៈពេលវែងខ្ញុំកាន់តែជឿជាក់ថាមនុស្សដែលនាងចង់សម្រាប់នោះគឺជាខ្ញុំតែខ្ញុំអត់យល់ទេថាហេតុអីបានជានាងធ្វើបែបនេះខ្ញុំឈឺចាប់ខ្ញុំខូចចិត្តខ្ញុំខកបំណងហេតុអីក៏នាងចង់សម្រាប់ខ្ញុំតាំងពីដើមមកខ្ញុំអាក្រក់ដាក់នាងត្រង់ណាខ្ញុំស្រឡាញ់នាងបំផុតហើយខ្ញុំគប់គុណនាងបំផុតហើយតែហេតុអីក៏នាងបោកប្រាស់ក្តីស្រឡាញ់របស់ខ្ញុំហើយនៅចង់បំផ្លាញខ្ញុំទៀតអញ្ចឹងនាងពិតជាពឹសពុលណាស់នេត្រានាងសាហាវណាស់ក្រោយមកនាងក៏មានទម្ងន់នេត្រាពួកយើងមានកូនហើយអូននេះជាកូនរបស់ពួកយើងបងអរគុណអូនអរគុណខ្លាំងណាស់នេត្រាខ្ញុំសប្បាយចិត្តណាស់ព្រោះទោះយ៉ាងណានាងក៏មានកូនឲ្យខ្ញុំតាំងចិត្តថាជប់ដេញដល់នំនាងព្រោះយល់ដល់កូនហើយចង់បែរមកនិយាយគ្នាតាមស្រួលវិញប៉ុន្តែស្មានមិនដល់ថាសូម្បីតែកូននៅក្នុងផ្ទៃនេះក៏ជាកូនរបស់សាហាយដែរចូលមកបងសាជានេះជាឯកសារដែលភ្ញៀវតាក់ទងមកអំបញ្ញមិញបងពិនិត្យមើលទៅលីណាអង្គុយសិនទៅចាអរគុណហើយនេះជាកាមេរ៉ាក្នុងឡានបងអ្នកបើកឡានបងគាត់ផ្ដាំថាគាត់យកឡានទៅលាងតែប្រហែលជាគេដឹងឬក៏អត់ដឹងដែរប៉ុន្តែគេភ្លេចថាមានកាមេរ៉ានៅក្នុងឡានចៃដន្យខ្ញុំក៏លេចឃើញវាខ្ញុំក៏ដោះវាយកមកឲ្យបងខ្លាចថាត្រូវតែខៃវាខូចមើលទៅវាជារបស់ថ្លៃទៀតអរគុណណាស់លីណាអញ្ចឹងលីណាឲ្យទៅបានហើយចាអញ្ចឹងខ្ញុំទៅវិញហើយបងកូនដែលនៅក្នុងពួកអូនអ្នកណាជាឪពុកជាបងឬក៏សិតចាគឺជាកូនបងនឹងហើយគឺជាកូនរបស់បងពិតមែនទេចានេះគឺជាកូនរបស់បងទាំងសាច់ទាំងឈាម 100%ហេតុអីពួកឯងក្បត់ខ្ញុំហេតុអីថ្ងៃនោះបន្ទាប់ពីពួកឯងធ្វើរឿងស្មោះគ្រោកនៅលើឡានរបស់ខ្ញុំហើយអាចោលម៉ាស៊ីននោះក៏ខំយកឡានទៅលាងដើម្បីសម្អាតឡានទាំងមិនដឹងទេថាកាមេរ៉ាដែលខ្ញុំដាក់នៅក្នុងឡានថតជាប់គ្រប់សកម្មភាពអាស្រូវរបស់ពួកវាអស់ទៅហើយកន្លងមកខ្ញុំមិនទុកចិត្តអត់ព្រោះគេជាមនុស្សអាចនឹងធ្វើប្រហែលងាយទើបបង្កប់កាមេរ៉ាដើម្បីសង្កេតប៉ុន្តែអ្នកណាតែដឹងថារូបភាពដែលខ្ញុំទទួលបានបែរជារូបភាពសាហាយស្មន់របស់ប្រពន្ធខ្ញុំ
នឹងគម្រោងការលេបត្របាក់ទ្រព្យសម្បត្តិរបស់សមុំយាចកទាំងពីរឯងនោះនេះកាហ្វេដែលអូនខំឆឹងឲ្យបងកុំភ្លេចញ៉ាំឲ្យអស់ណាហើយខំធ្វើការ បាទអ្នកស្រី អូនទៅវិញហើយពួកមនុស្សអស់ឯងនេះសុទ្ធតែពួកក្រពើរមិលគុណសុទ្ធតែជាពួកល្វីដែលសម្ដែងធ្វើជាល្អតែសម្បកក្រៅខ្ញុំស្អប់ពួកឯងខ្ញុំខ្ពើមពួកឯងណាពាក្យចាស់លោកពូលគឺមិនខុសមែនឈើកោងវល់ពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតតាមពិតរឿងស្អីក៏ឯងដឹងដែរស្អីក៏ឯងដឹងស្អីក៏ឯងឃើញតែហេតុអីក៏ឯងធ្វើមិនដឹងហេតុអីក៏ឯងមិនដឹងពួកយើងហេតុអីក៏ឯងមិនបោះអាក្រាតរឿងពួកយើងក្រៅពីធ្វើមិនដឹងមិនលឺហើយឯងនៅតែញញឹមដាក់គ្រប់គ្នាធ្វើដូចជាមិនមានរឿងអីកើតឡើងទៀតឯងធ្វើនេះបាត់នៅយ៉ាងម៉េចឯងគួរឲ្យខ្លាចណាស់ស្នាមញញឹមដល់ផ្អែមល្ហែមរបស់ឯងតើឯងកំពុងតែគិតពីស្អីនាងស្មានតែមើលថាយើងគិតអីពេលដែលយើងមើលតែនាងម្ដងហ៎អូប្រហែលជាគិតពីកូនតែនាមរបស់ខ្ញុំនៅក្នុងផ្ទៃរបស់នាងទេដឹងឯងនេះហ៊ាននិយាយពីកូនរបស់យើងទៀតទេអាចង្រៃឡើងយើងទៅយើងនឹងសម្លាប់ឯងឡើងយើងភ្លាមយើងនឹងសម្លាប់ឯងអាចង្រៃឡើងយើងទៅឡើងយើងយ៉ាងម៉េចនាងចង់ដឹងណាស់ចាំយើងប្រាប់នាងតាំងពីថ្ងៃនោះខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំដេករកវិធីសពបែបយ៉ាងដើម្បីធ្វើយ៉ាងណាឲ្យពីអ្នកឯងនឹងទទួលបានបាបកម្មដ៏ស័ក្តិសមបំផុតក្រែងពីអ្នកឯងសមាជិករឿងកូននឹងរើសរៀបគម្រោងសម្រាប់យើងដើមទ្រព្យសម្បត្តិណាស់មិនអញ្ចឹងតែសោកស្ដាយយើងមិនព្រមស្លាប់ដោយងាយៗនោះទេហើយរឿងកូនក៏យើងមិនព្រមឲ្យពីអ្នកឯងនេះក៏បានក្តីសុខដល់រលូនដែរបែបនេះហើយទើបឯងសម្រាប់កូនយើងថោកទៀតយើងមិនបានសម្រាប់កូននេះទេយើងមិនយកដៃរបស់យើងនេះទៅប្រឡាក់ឈាមដល់ស្មុកគ្រោករបស់នាងទេបងថ្ងៃនេះចម្លែកណាស់បងដៀងភ្នែកមើលខ្ញុំធ្វើអីអូមិនអីទេបងគ្រាន់តែគិតហើយក៏វាស្លងក្នុងគំនិតបន្តិចទៅអូ
ចឹងទេខ្ញុំខំតែភ័យព្រោះឃើញបងសម្លឹងខ្ញុំមិនដាក់ភ្នែកមែនអារ៉ុនស្អែកនេះចាំជួយជូនបងទៅហាងលក់សម្ភារៈកូនក្មេងបន្តិចមកបងចង់ឈៀងទិញឲ្យកូនបន្តិចអ្នកស្រីទើបតែទម្ងន់ពោះមិនទាន់ខ្ទាតធំផងបងប្រញាប់ទិញធ្វើអីបងគឺជាឪពុករបស់គេត្រូវតែគិតវែងឆ្ងាយអញ្ចឹងហើយនេះបានមិនអោយបងគិតតើអស់អ្នកណាមកគិតជំនួសបងទៅណាមួយបងក៏មានលទ្ធភាពទិញវាដែររបស់អស់នោះថ្លៃប្រមាណទៅបើសិនជានេត្រាហើយនឹងកូនបានដឹងថាបងយកចិត្តទុកដាក់ជាមួយនាងបែបនេះនាងប្រកាសជាសប្បាយចិត្តបន្តិចទៀតនៅក្នុងគ្រួសាររបស់យើងនឹងមានសមាជិកបន្ថែម3នាក់ឪពុកម្ដាយនិងកូនគ្រាន់តែគិតក៏មានសេចក្តីសុខដែរពេលលោកកូនបងធំឡើងហើយបងនៅនេត្រាប្រកាសជាចាស់អស់ហើយបងនឹងរស់នៅជាមួយនឹងនេត្រាយ៉ាងមានសេចក្តីសុខហើយនឹងចំណាយពេលវេលាបានច្រើនរស់នៅជាមួយគ្នាដាលីនមកដល់ពេលនេះបងវល់អស់ហើយអូនលើក្បែរសច្ចាកាន់តែយូរអារម្មណ៍បងប្រែប្លែកកាន់តែមិនទុកចិត្តអូនសម្ដីអូនអាចជឿបានប្រមាណភាគរយទៅកូនក្នុងពោះនោះជាកូនរបស់បងឬជារបស់សច្ចាឲ្យប្រកបអារុនមេដោះមិនក៏មកអង្គុយដុតដង្ហើមធំអីត្រង់នេះម្នាក់ឯងអញ្ចឹងពីបោះដាលីនទើបតែប្រាប់ខ្ញុំថាឲ្យកិច្ចមុខពីលោកស្រីលំអនិងមេដោះមេឃថ្មហ្នឹងមានអីគួរឲ្យមើលទៅអារុនផ្កាយមួយគ្រាប់ក៏គ្មានអង្គុយចុះមកហើយនៅឈរធ្វើអីកម្រណាស់ដែលយើងបានជួបជជែកគ្នាលេងនៅកណ្ដាលយប់បែបនេះមេដោះមានរឿងអីចង់និយាយជាមួយខ្ញុំហ៎ទាយទៅមើលមេដោះចង់និយាយអីក៏និយាយមកកុំអូពេលបន្លាយវែងពេកអូខេយើងក៏មិនចង់បញ្ឆិតបញ្ឈៀងអីឲ្យវែងឆ្ងាយដែរសួរត្រង់ទៅចុះថាកូននៅក្នុងពោះរបស់អ្នកនាងនេត្រាជាកូនរបស់ឯងមែនទេមេដោះយើងថាយើងសួរនេះមិនត្រូវសំណួរទេយើងគួរតែសួរថាស្រីម្នាក់នោះប្រាប់ថាកូននៅក្នុងពោះនាងជាកូនរបស់ឯងមែនទេនេះមេដោះកំពុងនិយាយពីអីខ្ញុំអត់យល់ទេមិនបាច់ប្រឹងលាក់ទេអរុនយើងឃើញអស់ហើយនៅក្នុងលោកនេះគ្មានអ្វីជាអាចកំបាំងទេមិនថាអញ្ចឹងហ៎រឿងអ្នកស្រីនេត្រាលួចសហាយស្មន់ជាមួយឯងយើងអត់ដេញដោលសួរទេតែយើងគ្រាន់តែចង់ដឹងរឿងកូនក្នុងពោះតែប៉ុណ្ណឹងកូននោះ
នាងប្រាប់ថាជាកូនរបស់ឯងយើងនិយាយត្រូវទេឯងណាប្រហែលជាចង់សួរថាហេតុអីបានជាយើងដឹងរឿងហើយមែនទេវាគ្មានអីពិបាកទាយទេស្រីម្នាក់នោះវាជិះទូពីអញ្ចឹងហើយវាត្រូវតែរកល្បិចកុំឲ្យប្រុសរបស់វាទាំងពីរនេះឆ្លោះគ្នាឯងគិតតែមើលបើទោះជាកូននោះជាកូនរបស់សត្យាឯងគិតថាវាព្រមប្រាប់ឯងការពិតដែរបើប្រាប់ទៅឯងបកអាក្រាតនាងកណ្ដាលផ្ទះនោះវាមិនធ្ងន់កទៅហើយប្រយ័ត្នខ្លួនជាមួយនាងនោះផងស្រីនោះមិនមែនជាស្រីល្អទេមើលមុខក៏ដឹងដល់ពវៀនថាវាមានល្បិចពេញខ្លួនហើយឯងគិតថាស្រីម្នាក់នោះបកក្រោយមករកឯងវិញវាមានប្តីហើយប្តីវាជាអ្នកមានល្អតាំងពីក្បាលដល់ចុងជើងដូចជាសត្យាទៀតផងឯងគិតទៅមើលបើទោះជាឯងតើឯងបកក្រោយមករកអាក្ររហាមសម្បត្តិត្រឹមឋានៈជាតកងឡានជាអ្នកបម្រើគេនោះអើយអារុនអើយភ្ញាក់ខ្លួនទៅស្រីម្នាក់នោះគ្រាន់តែបោកឯងប្រើទេកូននោះគឺជាកូនរបស់សត្យាច្បាស់ណាស់តែវាបោកថាជាកូនរបស់ឯងព្រោះតែខ្លាចឯងនេះខេវឆាវទៅបកអាក្រាតចំពោះមុខសត្យាអារុនអើយអារុនឯងកុំល្ងងពេកមេដោះនេះមេដោះនិយាយពីអីខ្ញុំអត់យល់ទេបានបើឯងមិនព្រមសារភាពក៏ហីទៅនេះយើងចិត្តល្អទូលមានឯងក្នុងនាមជាមនុស្សរស់នៅក្រោមរបបផ្ទះតែមួយអើយខ្ជិលនិយាយច្រើនណាស់អ្វីដែលឯងនៅសល់ឯងរៀនប្រើខួរក្បាលគិតខ្លួនឯងខ្លះទៅមិនដែរក្មួយស្ដាប់ឮអស់ហើយម៉ែដោះនិយាយនឹងពេញចិត្តអត់ម៉ែដោះនិយាយបានល្អណាស់គ្រប់ពាក្យគ្រប់ម៉ាត់គឺខ្ញុំពេញចិត្តទាំងអស់ម៉ែដោះនិយាយមិញប្រហែលជាស្ងួតកហើយនេះជាថ្លៃទឹកតែតិចតួចចាត់ទុកថាជាការអរគុណដែលម៉ែដោះព្រមជួយខ្ញុំមើលទៅស្រោមសម្បត្តិក្រាស់ប្រហែលជាលុយមិនតិចទេមើលទៅក្នុងពេលដែលក្មួយឲ្យម៉ែដោះទៅនិយាយបន្លាចអាក្មេងនោះបានន័យថាក្មួយដឹងរឿងអាស្រូវរវាងវានិងប្រពន្ធក្មួយហើយត្រូវទេតែទោះជាយ៉ាងណាក្មួយត្រូវតែប្រយ័ត្នខ្លួនព្រោះអីពីរអ្នកនោះមើលទៅមិនមែនធម្មតាទេហើយម៉ែដោះអត់សួរទេថាក្មួយធ្វើអីបន្តប៉ុន្តែត្រូវតែប្រយ័ត្នខ្លួនបាទខ្ញុំដឹងហើយម៉ែដោះតែម៉ែដោះក៏ត្រូវសន្យាជាមួយនឹងខ្ញុំដែរចាត់ទុករឿងនេះគឺជាការសម្ងាត់ចាត់ទុកថាពួកយើងអត់បានជួបគ្នាទេសូម្បីតែម៉ាក់ខ្ញុំក៏ដោយក៏ត្រូវតែបិទមាត់ឲ្យចិត្តដែរអូខេទុកចិត្តចុះម៉ែដោះទទួលលុយក្មួយហើយម៉ែដោះនឹងមិនបង្ហើបអ្វីមួយម៉ាត់ទេព្រោះអីក្មួយមិនបានធ្វើអីខុសឆ្គងទេគ្រាន់តែសងទៅលើទង្វើអាក្រក់របស់ពួកវានោះវិញតែប៉ុណ្ណោះម៉ែដោះយល់ទុកចិត្តចុះហើយឯងគិតថាស្រីម្នាក់នោះបកក្រោយមករកឯងវិញវាមានប្តីហើយប្តីវាជាអ្នកមានល្អតាំងពីក្បាលដល់ចុងជើងដូចជាសត្យាទៀតផងឯងគិតទៅមើលបើទោះជាឯងតើឯងបកក្រោយមករកអាក្ររហាមសម្បត្តិត្រឹមឋានៈជាតកងឡានជាអ្នកបម្រើគេនោះអើយអារុនអើយភ្ញាក់ខ្លួនទៅស្រីម្នាក់នោះគ្រាន់តែបោកឯងប្រើទេកូននោះគឺជាកូនរបស់សត្យាច្បាស់ណាស់តែវាបោកថាជាកូនរបស់ឯងព្រោះតែខ្លាចឯងនេះខេវឆាវទៅបកអាក្រាតចំពោះមុខសត្យាអារុនអើយអារុនឯងកុំល្ងងពេក
មេដោះនិយាយត្រូវហើយកូននោះជាកូនរបស់សត្វចាអញ្ចឹងហ៎ចុះយើងកន្លងមកយកយើងម្នាក់នេះធ្វើជាក្របីចម្លងភក់អញ្ចឹងហ៎បងមិនព្រមទេពួកយើងដើរផ្លូវនេះលំបាកជាមួយគ្នាច្រើនហើយនៅពេលបានសុខស្រួលអូនក៏ចង់លែងដៃបងអញ្ចឹងហ៎បើសិនជាកូននោះគឺជាកូនរបស់សត្វចាពិតមែនអូនប្រយ័ត្នខ្លួនឲ្យហើយទៅដាលីនអូនប្រយ័ត្នខ្លួនទៅចាំពាក់កណ្ដាលអាត្រៀតយប់នេះចាំយើងជួបគ្នានៅពេលដែលបងសត្វចាស់គេងលក់អូននឹងលបចុះទៅអូខេពេលនោះយើងនឹងរៀបចំផែនការកម្ចាត់មីកញ្ចាស់នោះជាមួយនឹងម៉ែដោះមាត់ចង្រៃនោះជាមួយគ្នាអ្នកស្រីប៉ណ្ណឹងសិនបានហើយមានគេគោះទ្វារហើយអ្នកស្រីនេះទៅដោះគោដែលអ្នកស្រីចូលចិននេះមានរឿងអីនឹងម៉ាក់មិននឹកស្មានថាបងសត្វចាជាប្រភេទមនុស្សដែលងប់ងល់នឹងស្នេហាយ៉ាងនេះកើតក្នុងត្រកូលអ្នកមានរៀនសូត្របានខ្ពស់មានការងារល្អធ្វើបាត់ប្រយោជន៍អីទៅចុងក្រោយនៅតែល្ងងងប់ក្រោមកន្ទុយក្បិតមនុស្សស្រីយ៉ាងនេះមិនក៏ងងឹតម្លេះ
បងប្រាប់ហើយថាកុំក្បត់បងកុំយកកូនអ្នកដតីមកបន្លំធ្វើជាកូនរបស់បងហើយតាំងចិត្តមកបោកបងប្រើលទ្ធផលចុងក្រោយគឺវាបែបនេះឯងនេះជាលើកចុងក្រោយហើយលើកចុងក្រោយដែលខ្ញុំធ្វើល្អនឹងនាងទោះមនុស្សរបៀបដូចជានាងសំនឹងបែបនេះប៉ុន្តែខ្ញុំមិនចង់ឲ្យការរកឥតនៅផ្ទះរបស់ខ្ញុំប្រឡាក់ស្នាមឈាមដ៏ខ្មៅកក្រិចរបស់នាងទេដូច្នេះកុំស្លាប់ឲ្យសោះមុនមានគេពេលនោះបងនៅទីណាជាចាប់បងផន់ពេលបានជួបនោះត្រូវការតែក្តីស្នេហាមិនអាចទៅរួចឡើយនាងដឹងច្បាស់ហើយនៅថាយើងមិនបានសម្រាប់កូននាងទេយើងក៏មិនមែនជាមនុស្សដែលរុញទម្លាក់នាងពីលើកម្មចណ្ដាលដែរតែគឺអរុណយើងបានឃើញវារុញសម្រាប់នាងដោយផ្ទាល់នៅភ្នែករបស់យើងវារុញសម្រាប់កូនខ្លួនឯងអាសត្វចាមិនប៉ាត់គ្មានអីដែលត្រូវពិបាកទាយទេស្រីម្នាក់នោះវាជិះទូពីហើយឯងគិតទេថាស្រីម្នាក់នោះបកក្រោយមករកឯងវិញអូនគិតថាអូនធ្វើនេះកំពុងតែធ្វើស្អីហ៎ពេលនេះឯងធ្វើដាក់យើងគេហៅស្អីវិញហ៎គេហៅថាសន្តានអាក្រក់ជួជាតិត្រូវទេយើងមិនមកប្រាប់ឯងឲ្យសម្លាប់កូនឯងណាឥឡូវនេះឯងចេះខឹងដែរឯងចេះឈឺចាប់ដែរឯងគឺជាឃាតករឯងសម្លាប់កូនយើងឯងគិតទេថាយើងនឹងស្រឡាញ់ឯងវិញចាប់ដើមលេងចោលទ្វីបលោកធំធេសល់អាប់សែងចូលក្របដណ្ដប់មេឃខ្មៅងងឹតបាំងទាំងស្នេហ៍ដែលបងថាឲ្យស្រពូនក្រៀមស្វិតចាំព្រៀងអតីតរះជាថ្មីសន្សំចិត្តព្រោះគិតថាអូនស្មោចំពងស្នេហ៍ហេតុអ្វីប្រាចិត្តស្មោដដែលត្រូវអូនបំភ្លៃគ្មានហេតុផលបន្ទិញសោះឃើញបងគ្មានដំឡៃស្រីទុករូបបងក្រៅទៅភ្នែកអូត្រូវជាស្ដាប់លឺមិនតន់ថ្លង់ភ្នែកទាំងគូឃើញទង្វើគ្រប់យ៉ាង